ថ្មីថ្មីនិងក្ដៅក្ដៅមកដល់ទៀតហើយក្រសួងមហាផ្ទៃក៏ហៅสนองការរងខេតកម្ពុជាម្នាក់ទៅបំភ្លឺតាមបណ្ដឹងរបស់ប្រជាពលរដ្ឋសវាកុមប្រេមិតវលមកកាន់នីតិព័រមានជៀបនឹងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin <imit> Standard បើប្រេមិតពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin <imit> Standard នោះសូមកុំភ្លេចចុច Like ឬក៏ Subscribe មនៈមួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៅទៀតនៅក្នុងដានអធិការរដ្ឋាភិបាលនៃក្រសួងមហាផ្ទៃបានកំណត់ឲ្យលោកវរៈសនីឯកហួយយ៉ៃស្នងការរងខេត្តកំពតចូលបំភ្លឺនៅព្រឹកថ្ងៃទី18ខែកក្កដាឆ្នាំ2022នេះតាមបណ្ដឹងរបស់ប្រជាពលរដ្ឋដែលប្តឹងលោកថាបានប្រព្រឹត្តកំហុសក្នុងការបំពេញតួនាទីនីតិនៅពេលកន្លងមកលិក្ខាតទី2អាគាធិការរដ្ឋាភិបាលនៃក្រសួងមហាផ្ទៃ ធម្មតាបញ្ជាក់ថាហួញញប្រព្រឹត្តកំហុសក្នុងការបំពេញតួនាទីតែពំបានបង្ហាញលម្អិតថាលោកប្រព្រឹត្តកំហុសអអ្វីនោះទីអគិយធិការរដ្ឋាននៃกระทรวงមហាផ្ទៃបានផ្ញើលិខិតជូនទៅលោកវិរៈសនីបាទសុំទោសលោកឧត្តមសនីបាទមៅច័ន្ទមៈធុរៈ ដើម្បីស្នើឲ្យຈັດតាំងលោកហួយយ៉ៃចូលបំភ្លឺនៅនាយកដ្ឋានកិច្ចការនគរបាលរាជធានីបាក់ខេតនៃអគ្គនាយកដ្ឋាននៃក្រសួងមហាផ្ទៃតាមកាលបរិច្ឆេទដែលបានកំណត់នេះលិខិតនោះបានឲ្យដឹងថាការកោះហៅរបស់លោកហួយយ៉ៃឲ្យចូលបំភ្លឺគឺធ្វើឡើងដោយមានចំណាយល់ព្រមពីសម្ដេចសខេងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯកលើលិខិតដកដែល មានបੰដឹង4ផ្សេងគ្នាដែលប្រជាពលរដ្ឋប្តឹងលោកស្នងការរងហួយ៉ៃបੰដឹងទាំង4នោះធ្វើឡើងក្នុងឆ្នាំ2021ដូចគ្នាតែខុសថ្ងៃខែគ្នាដោយបੰដឹងទី1ធ្វើឡើងនៅខែមករាបੰដឹងទី2ធ្វើឡើងនៅខែមិថុនាបੰដឹងទី3និងទី4ធ្វើឡើងនៅខែកក្កដា3បੰដឹងជាប់គ្នារបស់ប្រជាពលរដ្ឋជាបੰដឹងរបស់ប្រជាពលរដ្ឋក្នុងស្រុកព្រៃនប់ខេត្តប្រសೇនុ និងមួយបានដឹងជាបានដឹងរបស់ប្រជាពលរដ្ឋក្នុងរាជ្យកធានីព្រំពេញលោកម៉ៅបាច័ន្ទមិយទុរិទ្ធមានប្រសារជាមួយបានដាញសារព័ត៌មានតាមទូរសាពថាបញ្ហារបស់លោកហួយយ៉ៃកើតឡើងតាំងពីលោកហួយយ៉ៃនៅធ្វើជាអធិការនៃអធិការដ្ឋានស្រុកព្រៃនប់ខេត្តព្រះសីហនុមកម្លេះដូចនៅលោកពុំបានដឹងរឿងរ៉ាវនេះនោះទេលោកស្នងការបាទរូបនេះបន្តទៀតថា ក្រៅពីទទួលបានលិខិតកោះហៅពីអគ្គនាយករដ្ឋាននៃกระทรวงមហាតីលោកក៏បានបញ្ជូនលិខិតនោះទៅកាន់លោកហួយយ៉ៃរីអៃលោកវរសនីឯកខុនសរាយនាយកការិយាល័យនៃនាយកដ្ឋានកិច្ចការនគរបាលរាជជនីខេត្តនៅกระทรวงមហាតីក៏មិនបំភ្លឺជុំវិញបញ្ហារបស់លោកហួយយ៉ៃនោះដែរដោយលោកប្រាប់ហេតុផលមកអ្នកសាព័ត៌មានយ៉ាងដូចនេះថាលោកកំពុងជាប់រវល់នៅក្នុងការបំពេញធុរៈ អញ្ចឹងបងប្អូនទាំងអស់គ្នាបាទមានការបដិងនៅស្នងការរងខេត្តកម្ពុជាបាទទៅដល់កស៊ូមហាផ្ទៃណោះបាទមិនមែនជារឿងលេងសើចទេប្រិយមិត្តបានលេងលេងដល់ហើយបាទបីបដិងពីប្រជាពលរដ្ឋណាស់បានបញ្ជាក់មួយនេះដល់ប្រិយមិត្តបាទឃើញថាមានការបដិងផ្ដាល់ដល់បងប្អូនបាទបីបដិងជាបដិងរបស់ប្រជាពលរដ្ឋនៅស្រុកព្រៃនប់ខេត្តព្រះសីហនុបាទនិងមួយបដិង ជាបណ្ដឹងរបស់ប្រជាពលរដ្ឋនៅ ба រៀងជាទីនេះភូមិពេញអញ្ចឹងតេតោងទៅនឹងអត្ថបទបរមីនបងប្អូនចូលរួមបញ្ចេញមតិយោបល់បានម្នាក់មួយផងហើយបើសិនជាលើកទៅលើសលោះត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តៃអភ័យទោជាចុងក្រោយបាទសូមជម្រាបលា